ពីជីវភាពសេដ្ឋកិច្ចរបបសក្តិភូមិនិងរបបទេសភាពត្រើតត្រងឲ្យសេដ្ឋកិច្ចទន់ខ្សោយជានិច្ចជាពិសេសខាងកសិកម្មដែលជាសកម្មភាពតែមួយដែលសំខាន់ជាងគេនៅបាត់ដំបងកសិកម្មពឹងផ្អែកលើដំណាំស្រូវតែមួយមុខកង្វះគមនាគមន៍ធ្វើឲ្យប្រជារាស្ត្របាត់ដំបងនៅក្នុងសម័យលោកម្ចាស់នេះរស់នៅសឹងតែដាច់ស្រឡះពីពិភពដែលមានអរិយធម៌លូតលាស់ពលគឺរស់នៅដោយសារតែមធ្យោបាយប្រពៃណីរបស់ខ្លួនសិប្បកម្មអាចបង្គ្រប់សេចក្តីត្រូវការបានខ្លះខាងសម្ភារៈអ្នកបាត់ដំបងសម័យនោះរស់នៅតែដោយសារខ្លួនឯងគឺរស់នៅតាមរបៀបសេដ្ឋកិច្ចចិញ្ចឹមពោះអំពីកសិកម្មចិញ្ចឹមពោះកសិកម្មនៅបាត់ដំបងមុនឆ្នាំ1907ធ្វើតាមរបៀបឯកវប្បកម្មគឺធ្វើតែដំណាំស្រូវមួយមុខដីស្រែល្អៗមានជីវជាតិត្រូវបានពួកអភិជនពលគឺពួកខុនលួងផ្យាគេប្រមូលដណ្ដើមយកទៅអស់ពួកអភិជនប្រើទេសកលឲ្យធ្វើស្រែចម្ការដោយឥតត្រួតត្រាពិនិត្យដិតដល់នោះទេព្រោះទំហំការដែលគេក្រសោបនោះធំពេកម្យ៉ាងទៀតពួកអភិជនពុំសូវអើពើនឹងរបបបង្កបង្កើនផលនោះទេដោយរវល់តែសប្បាយនឹងលេងល្បែងផ្សេងទៅវិញទេសកលដែលជាបើកបំរើធ្វើដោយបិទបានកម្រៃអ្វីសោះបានតែខោអាវមួយចង្កេះបាយមួយចំអែតរស់ទាំងត្រដាប់ត្រដួសដោយឥតសង្ឃឹមថាខ្លួននឹងបានទទួលផលពីការងាររបស់ខ្លួននោះទេទេសកលមានប្រយោជន៍អ្វីនឹងខំយកចិត្តទុកដាក់ក្នុងការបង្កបង្កើនផលម្ល៉េះហើយទេសកលធ្វើការកុំឲ្យតែចៅវាយនាយស្ដីបន្ទោសឬវាយដំច្រំធាក់តែប៉ុណ្ណោះកត្តាទាំងនេះហើយដែលនាំឲ្យទិន្នផលស្រូវនៅបាត់ដំបងនាសម័យនោះទាបជានិច្ចទោះបីដីស្រែនៅបាត់ដំបងល្បីឈ្មោះថាជាដីដែលមានជីវជាតិជាងគេក៏ដោយផលិតផលសរុបមានកម្រិតខ្ពស់ក៏ដោយសារតែទំហំដីដែលធ្វើស្រែនោះទេបាននិយាយអំពីបរិក្ខារនិងបច្ចេកទេសនៅក្នុងការបង្កបង្កើនផលវិញនោះប្រកាសជាមានកម្រិតទាបបំផុតកុំនិយាយពីរឿងនង្គ័លរនាស់ដែលជាឧបករណ៍យ៉ាងចាស់បុរាណនោះគេធ្វើស្រែរកតែដីទីស្រឡះពុំសូវកាប់ឆ្ការព្រៃនោះទេដោយហេតុតែដីស្រែមានជីវជាតិត្រូវពួកអភិជនវាតក្រសោបយកអស់នោះប្រជាពលរដ្ឋសាមញ្ញមានការលំបាកនៅក្នុងការរកដីធ្វើស្រែណាស់ដោយខ្វះមធ្យោបាយកាប់គាស់រៀនដីថ្មីគេត្រូវតែជួលដីស្រែដោយឲ្យឈ្នួលយ៉ាងខ្ពស់កម្រមានរាស្ត្រសាមញ្ញដែលគេហៅថាអ្នកជាមានដីធ្វើស្រែខ្លួនឯងណាស់កង្វះគមនាគមន៍និងការកេងប្រវ័ញ្ចសពបែបយ៉ាងបានធ្វើឲ្យប្រជាកសិករបាត់ទំនុកចិត្តនិងបាត់បង់ទឹកចិត្តនៅក្នុងការបង្កបង្កើនផលរួមផ្សំនឹងផ្នត់គំនិតចុះចាញ់ព្រេងវាសនាហើយនឹងកំណែនគ្រប់យ៉ាងដែលលោកម្ចាស់និងពួកអភិជនបង្ខំដាក់ពីលើគេធ្វើស្រែសម្រាប់តែសេចក្តីត្រូវការខាងអាហារនិងដើម្បីដូរយកសម្លៀកបំពាក់និងប្រដាប់ប្រដាប្រើប្រាស់ខ្លះគេធ្វើស្រែតែមួយដងទេនៅក្នុងមួយឆ្នាំដើម្បីជៀសវាងផលិតផលលើសដោយសារខ្វះមធ្យោបាយនាំទៅលក់នៅឯទីឆ្ងាយរាស្ត្រសាមញ្ញធ្វើស្រែលៃឲ្យបានផលត្រឹមតែ70ឬ80 ថាងប៉ុណ្ណោះនៅក្នុងមួយគ្រួសារចំណែកអស់លោកខុនលួងដែលមានដីស្រែធំទូលាយហើយមានទេសកលច្រើនមានជង្រុកស្រូវយ៉ាងធំធាត់ហើយដឹកស្រូវទៅលក់នៅឯបរទេសបានលុយកាក់ទិញមាសប្រាក់ចាយវាយហឺហាលោកមន្ត្រីនាយកមានជង្រុកស្រូវដែលមានបណ្ដោយដល់ទៅ20ល្វែងក្រៅតែពីដំណាំស្រូវគេដាំដំណាំផ្សេងទៀតចម្រុះគ្នាសម្រាប់បរិភោគនៅក្នុងគ្រួសារឬចែកដល់មិត្តភ័ក្តិ
ឬលក់ដូរខ្លះនៅក្នុងចំការផ្ទាល់ខ្លួនជាពិសេសច្រើននៅជុំវិញផ្ទះគេមានដាំដូងស្លាចេកស្វាយល្មុតក្រូចអំពៅម្នាស់លាក់និងលាក់គេមិនដែលឃើញចំការដែលមានដាំសុទ្ធតែក្រូចឬស្វាយតែមួយមុខទេចំពោះបន្លែវិញគេដាំតែតាមរដូវគេគ្មានបច្ចេកទេសនៅក្នុងការដាំដំណាំខុសរដូវនោះទេស្ពៃត្រសក់ត្រឡាចជាដើមមិនមានដាំនៅរដូវប្រាំងនោះទេចាស់បានដំណាលតគ្នាថាបើនៅសម័យនោះបើមានអ្នកជំងឺដល់ស្លាប់ហើយត្រូវការស្ពៃយកទៅធ្វើជាថ្នាំនៅរដូវប្រាំងអ្នកនោះប្រកាសជាស្លាប់មិនខានព្រោះគេមិនអាចរកស្ពៃបានទេម្យ៉ាងទៀតបន្លែខ្លះដូចជាប៉េងប៉ោះស្ពៃក្តោបសាឡាត់ខាត់ណាមិនទាន់មានយកមកដាំនៅបាត់ដំបងនោះទេសម័យនោះគេឃើញមានតែប៉េងប៉ោះមួយយ៉ាងដែលមានផ្លែតូចប៉ុនកូនដៃចំណែកឯម្នាស់វិញក៏មានតែពីរបែបទេគឺពូជម្នាស់ឥណជិតនិងពូជម្នាស់យក្សកន្ត្រាដែលសពថ្ងៃយើងមិនសូវបរិភោគផងទេដើម្បីជាជំនិះនិងកិច្ចការស្រែចម្ការគេចិញ្ចឹមគោក្របីសេះដំរីនៅក្នុងគ្រួសារអ្នកមានគោក្របីទាំងវងហើយមានបាវបម្រើខ្វៀលចំណែកអ្នកក្រមានគោក្របីតែមួយនឹមឬក៏គ្មានផងអ្នកក្រខ្សត់ត្រូវជួលគោក្របីធ្វើស្រែចម្ការថែមលើការជួលដីស្រែទៀតកសិករប្រភេទនេះច្រើនតែរស់ត្រដាបត្រដួសជួនកាលដោយសារទម្ងន់មួយទៀតគឺការខ្ចីបុលគេតាំងពីយូរមកហើយមានច្បាប់បញ្ញត្តិមួយចែងអំពីរបៀបរបបនៅក្នុងការចិញ្ចឹមសត្វចាប់ពីថ្ងៃ3កើតខែមិញដល់ថ្ងៃ3កើតខែពិសាខទាំងអស់គ្នាទាំងលោកម្ចាស់ទាំងអភិជនទាំងរាជប្រជាអាចប្រឡែងគោក្របីសេះដំរីឲ្យដើររកស៊ីដោយឥតព្រួយបារម្ភក្រែងសត្វពាហនៈខ្លួនដើរបេបោចស៊ីដំណាំអ្នកដទៃឡើយគេរងចាំតែដល់ថ្ងៃ3កើតខែពិសាខទើបនាំគ្នាចាប់គោក្របីមកធ្វើស្រែចម្ការវិញវិធានការនេះផ្ដល់ការងាយស្រួលដល់អ្នកមានគោក្របីតែឲ្យផលអាក្រក់ដល់អ្នកមានបំណងដាំដំណាំផ្សេងដូចជាដំណាំពោតនិងសណ្តែកបាយជាដើមដូចនេះក្រោយការស្រែចម្ការត្រូវទំនេរទាំងអស់គេនាំគ្នាដើរពីស្រុកមួយទៅស្រុកមួយដើម្បីស្កាត់សាកសួរសុខទុក្ខញាតិមិត្តធ្វើបុណ្យធ្វើទានកម្សាន្តសប្បាយឬលេងល្បែងស៊ីសងតាមទំនឹងចិត្តគេមិនសូវខ្វល់ខ្វាយនឹងកិច្ចការរកស៊ីអ្វីឡើយរដូវប្រាំងជារដូវកម្សាន្តសប្បាយជារដូវបុណ្យទានជារដូវចូលឆ្នាំនៅក្នុងការចិញ្ចឹមសត្វនេះទៀតគេមានច្បាប់មួយយ៉ាងដែលតឹងរឹងជាទីបំផុតគឺចោរលួចគោក្របីសេះដំរីត្រូវតែប្រហារជីវិតចោលនៅពេលដែលចាប់បានអ្នកមានគោក្របីមិនសូវព្រួយខ្លាចបារម្ភចោរលួចសត្វពាហនៈនោះឡើយច្បាប់នេះប្រហែលជាមានបំណងការពារទ្រព្យសម្បត្តិលោកម្ចាស់និងពួកអភិជនដែលមានគោក្របីទាំងក្រៅនោះទេដំរីលោកម្ចាស់ដើររាតត្បាតពេញភូមិស៊ីចេកម្ចាស់អ្នកស្រុកហើយខ្លះដើរបោចរើខ្ទមអ្នកក្រីក្រតែពុំមានអ្នកណាហ៊ាននិយាយមួយម៉ាត់ឡើយលោកតាតូចបានធ្វើធ្នូខ្វែកទៅបាញ់ដំរីលោកម្ចាស់ដែលបានចូលមកស៊ីអំពៅក្នុងចំការគាត់ដំរីនោះវាច្រឡោតដោយត្រូវគ្រាប់ធ្នូខ្វែកក៏ដេញព្រិចគាត់ទាស់តែស្លាប់ដល់ពេលនោះច្បាប់មានន័យផ្សេងគេចោទលោកតាតូចថាធ្វើឲ្យដំរីគេកាចដែលនាំឲ្យដំរីនោះដើរព្រិចគេព្រិចឯងតទៅទៀតគ្រួសារលោកតាតូចត្រូវគេពិន័យជាប្រាក់4តម្លឹងគ្រួសារគាត់ត្រូវចម្ពាក់បំណុលគេដោយម្យ៉ាងត្រូវរកស៊ីធ្វើបុណ្យខ្មោចម្យ៉ាងទៀតត្រូវរកលុយទៅសងថ្លៃដំរីគេដែលសម័យនោះ
គេប្រើពាក្យម្យ៉ាងថាហៅប្រលឹងឲ្យដំរីនៅសម័យនោះអ្នកស្រុកមិននិយមបរិភោគសាច់គោទេនៅទីផ្សារមិនដែលមានលក់សាច់គោទាស់តែសោះគេបរិភោគតែសាច់សត្វព្រៃដែលគេបោះបាញ់ឬដាក់អន្ទាក់បានមានតែអ្នកប្រមឹកទេដែលបរិភោគសាច់គោក្របីដោយមិនឲ្យគេដឹងខ្ចោះខ្ចាយមានតែចិនយួនទេដែលចិញ្ចឹមជ្រូកមាន់ទាព្រោះខ្មែរកាន់ព្រះពុទ្ធសាសនាទៀងទាត់ខ្លាចបាបណាស់មិនហ៊ានចិញ្ចឹមសត្វសម្លាប់សត្វនោះទេដោយសារមនុស្សតិចនិងផ្ទៃដីលិចទឹកធំខេត្តបាត់ដំបងសម័យនោះសម្បូរត្រីហួសពីសេចក្តីត្រូវការឆ្ងាយណាស់គេបរិភោគតែត្រីធំៗដូចជាត្រីរ៉ស់ត្រីសណ្ដាយគេនេសាទត្រីបានដោយងាយណាស់ដោយគ្រាន់តែប្រើឧបករណ៍សាមញ្ញនៅបឹងទន្លេសាបលោកម្ចាស់លក់ភាស៊ីគេឡូនេសាទឲ្យពាណិជ្ជករដែលភាគច្រើនជាជនជាតិចិនធ្វើអាជីវកម្មយកត្រីឆ្អើរត្រីងៀតទៅលក់នៅឯប្រទេសសៀមបានចំណេញយ៉ាងកប់ក្តោងនៅសម័យនោះគេមិនដែលបរិភោគត្រីតូចល្អិតល្អោចដូចត្រីរៀលត្រីលិញត្រីចង្វានោះទេអ្នកណាបរិភោគត្រីទាំងនេះត្រូវគេមើលងាយសោកចំអកយ៉ាងខ្លាំងព្រោះត្រីប្រភេទនេះគេប្រើសម្រាប់តែធ្វើជាខ្លាញ់នៅខែកដឹកមកសិឬពិសាចេះនៅពេលដែលបាត់ដំបងសម្បូរត្រីអ្នកស្រុកខេត្តសុរិន្ទបូរីរំច្រើននាំគ្នាធ្វើដំណើរតាមរទេះគោរាប់រយមកធ្វើត្រីឆ្អើរប្រហុកផ្អកយកទៅស្រុកវិញរឿងមួយដែលចម្លែកនៅពេលនោះគេបរិភោគសាច់ក្រពើគ្រប់គ្នាឥតប្រកាច់ប្រកាន់អ្វីឡើយជួនកាលគេប្រើសាច់ក្រពើជំនួសសាច់ជ្រូកផងក៏មានហើយនៅទីផ្សារក៏មានលក់សាច់ក្រពើរាល់ថ្ងៃដែរអំពីសិប្បកម្មភាពដាច់ស្រយាលដោយសារកង្វះគមនាគមន៍បានធ្វើឲ្យប្រជាជនបាត់ដំបងចេះរស់ដោយសារខ្លួនឯងមិនសូវពឹងពាក់បរិក្ខារពីបរទេសពេកទេគេធ្វើឧបករណ៍កសិកម្មបានសឹងគ្រប់ចម្ពោះគេអាចសង់ផ្ទះបានដោយប្រើតែគ្រឿងក្រៅនៅក្នុងស្រុកគេមានរោងជាងតូចត្រង់នេះមួយត្រង់នោះមួយធ្វើគ្រឿងបរិក្ខារផ្សេងសម្រាប់បំពេញសេចក្តីត្រូវការគេនិយមដូរផលិតផលគ្នាទៅវិញទៅមកឬលើកដៃជួយគ្នាទៅវិញទៅមកនៅក្នុងកិច្ចការផ្សេងការលក់ឬជួលមិនសូវមាននោះទេអំពីសិប្បកម្មសំណង់នៅគ្រប់វត្តអារាមនៅគ្រប់ភូមិមនុស្សប្រុសគ្រប់គ្នាសុទ្ធតែចេះឈូសឈើអាឈើធ្វើតុកទូធ្វើរទេះធ្វើទូកឬសង់ផ្ទះគេមិនសូវជួលជាងសង់ផ្ទះឈើទេគេច្រើនតែពឹងគ្នាទៅវិញទៅមកគេសង់ផ្ទះតាមក្បួនតម្រាយ៉ាងច្បាស់លាស់ដែលមានចែងទុកតាំងពីបុរាណមកគេមិនដែលបំភ្លៃរៀងរើផ្ទះសម្បែងឲ្យប្លែកខុសពីក្បួនបុរាណនោះទេជាងសង់ផ្ទះដែលល្បីជាងគេគឺជាងអននៅក្បែរវត្តក្តាំងងារដែលប៉ិនប្រសពខាងសំណង់ទាំងចម្លាក់ឈើនិងធ្វើគ្រឿងដែកគាត់ចេះរចនាធ្វើប្រដាប់ស្ទូចឈើលើកឈើឬផ្ទះធំដែលហៅថាកាឡាក់ជាងអននេះល្បីល្បាញឈ្មោះរហូតដល់ពេលក្រោយមកទៀតតែសំណង់ផ្ទះថ្មដូចជាវិហារសាលាជាដើមត្រូវការជាងមានបច្ចេកទេសគេមិនសូវឃើញមានប្រើស៊ីម៉ងតទេគេប្រើកំបោរលាយក្រដាសប៉ុយស្ករក្អមនិងជ័រទឹកគេប្រើឥដ្ឋដែលផលិតចេញពីឡឥដ្ឋពីរគឺឡឥដ្ឋចឹកឡុកនិងឡឥដ្ឋចកាដែលតាំងនៅចន្លោះវត្តខ្វែងនិងវត្តតាមឹមគេច្រើនជួលជាងចិនមករៀបឥដ្ឋធ្វើព្រះវិហារឬផ្ទះថ្មជាងរៀបឥដ្ឋល្បីឈ្មោះជាងគេគឺកងតោនៅដូនទាវនិងជាងស្នានៅមុខកំផែងក្នុងការរៀបឥដ្ឋនេះមេជាងយកឈ្នួល5កាក់នៅក្នុងមួយថ្ងៃ
កូនជាងយក3កាក់ក្នុងមួយថ្ងៃនៅក្នុងសំណង់ផ្ទះព្រះវិហារសាលាឬការធ្វើទូករទេះគេមិនសូវផ្លេចក្បាច់រចនានោះទេគេមិនប្រើតុកទូឬទូករទេះដែលឥតក្បាច់រចនាដែលហៅថាកម្រោលនោះទេជាងឆ្លាក់ឈើដែលល្បីឈ្មោះគឺជាងអននៅក្បែរវត្តកដាំងងារជាងញឹកនៅក្បែរព្រែកតាតន់ជាងសឿប្រហែលជានៅចំការសំរោងប៉ិនប្រសពខាងឆ្លាក់រូបស៊ីម៉ង់រូបគ្រុឌតោស្វាមនុស្សយក្សនៅព្រះវិហារវត្តកណ្ដឹងនិងវត្តដំរីសសុទ្ធតែជាស្នាដៃជាងញឹកជាងសឿទាំងអស់ជាងញឹកមានទ្វេដៃខាងគំនូរផាត់ពណ៌ទៀតលោកសូតាន់ព្រៃជាអិនក៏ជាជាងគំនូរផាត់ពណ៌ល្បីឈ្មោះម្នាក់ដែរអ្នកស្រុកបាត់ដំបងមិនសូវប៉ិនប្រសពធ្វើរទេះគោប៉ុន្មានទេរទេះទ្រាយប្រកបដោយក្បាច់រចនាយ៉ាងប្រណិតនោះគេត្រូវនាំយកមកពីតំបន់ស្វាយជែកនិងកោះក្រឡគេមិនដែលឃើញមានកន្លែងណាធ្វើទូកច្បាស់លាស់ទេតែគេច្រើនតែធ្វើទូកនៅកន្លែងដែលត្រូវការតែម្ដងជាងដែកនៅត្រើយខាងកើតនៃស្ទឹងសង្កែចាប់តាំងពីមុខវត្តសំពៅរហូតដល់ភូមិចិនព្រែកព្រះស្ដេចវត្តបាឡាត់មានរោងជាងផលិតបរិក្ខារធ្វើអំពីដែកសម្រាប់សេចក្តីត្រូវការក្នុងស្រុកដូចជាប្រណាកកណ្ដៀវកំបិតពូថៅផាលលាក់និងលាក់នៅវត្តបាឡាត់មានជាងកងនិងជាងសិននៅភូមិចិនមានជាងម៉ៅដែលផលិតផលរបស់គាត់ល្បីសុះសាយពេញខេត្តបាត់ដំបងនៅខាងត្បូងវត្តសុភីមានជាងសិតស្ពាន់ធ្វើអកកំបោរតែគេមិនដែលឃើញមានជាងសិតព្រះពុទ្ធរូបអំពីស្ពាន់នោះទេជាងមាសជាងប្រាក់នៅសម័យសក្តិភូមិពួកអភិជនដែលមានមធ្យោបាយច្រើនចូលចិត្តប្រើបរិក្ខារដូចជាអលង្ការកន្ធោផ្តិលហឹបស្លាជើងពៀនធ្វើអំពីប្រាក់ឬអំពីមាសដើម្បីលើកកិត្តិយសរបស់គេពួកអភិជនច្រើនជួលជាងឲ្យទៅធ្វើគ្រឿងមាសប្រាក់នៅក្នុងផ្ទះគេរាប់ខែពេលខ្លះលោកម្ចាស់បើកមាសទាំងដុំឲ្យជាងធ្វើគ្រឿងអលង្ការឬប្រដាប់ប្រដាផ្សេងនៅក្នុងកំផែងតែម្ដងជាងមាសដែលល្បីឈ្មោះជាងគេគឺជាងជានៅភូមិរតនៈជាងឈើយនៅកំពង់សម្បួរក្បែរវត្តសំរោងជាជាងប្រាក់ដ៏ល្បីល្បាញជាគ្រូលើជាងប្រាក់ទាំងអស់នៅពេលនោះគឺជាងឈើយនេះហើយដែលមានតូចក្រយានជិះមុនគេនៅបាត់ដំបងសិប្បកម្មតម្បាញនិងកាត់ដេរពួកអភិជនប្រើសម្ពត់អាវប្រែសូត្រដែលទិញពីបរទេសប្រជាជនសាមញ្ញត្រូវចេះលៃលកផលិតផលសម្ពត់អាវមុងភួយក្រមាសារ៉ុងសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនសម្ពត់ដែលគេតម្បាញនៅពេលនោះជាសម្ពត់លាតឬឆ្នូតធ្វើអំពីកំបាសដែលគេហៅថាសម្ពត់ពពកគេដាំកំបាសដើមធំហៅថាកំបាសទេសដើម្បីយកសម្លៃរវៃជាអំបោះត្បាញជាភួយក្រមាភូមិជាច្រើនមានចិញ្ចឹមដង្កូវនាងតែអ្នកបាត់ដំបងមិនសូវល្បីខាងធ្វើសូត្រប៉ុន្មានទេនៅសឹងតែគ្រប់ផ្ទះសុទ្ធតែមានកីតម្បាញតែពេលនោះគេប្រើកីតម្បាញរបស់ខ្មែរមិនមែនកីតម្បាញបែបសៀមដែលយើងឃើញខ្លះសពថ្ងៃនេះទេនៅឆ្នាំ1907ក្រុងបាត់ដំបងដោយមិនទាន់មានជាងកាត់ដេរតាំងយីហោដោយសពថ្ងៃគេជួលកាត់ដេរខោអាវនៅតាមផ្ទះជាងដេរកាត់ដែលល្បីឈ្មោះនៅតាមភូមិជាងភាគច្រើនដេរខោអាវដោយដៃតែពេលនោះគេឃើញមានម៉ាស៊ីនដេររវៃដោយដៃពុំមែនធាក់ដោយជើងដូចសពថ្ងៃនេះទេហើយក៏ប្រើត្រល់វែងមិនមែនត្រល់មូលដូចសពថ្ងៃនេះដែរសិប្បកម្មធ្វើកន្ទេលផ្ដៅនៅខេត្តបាត់ដំបងល្បីឈ្មោះតាំងពីយូរយារណាស់មកហើយខាងធ្វើកន្ទេលផ្ដៅ
ភូមិស្នឹងបឹងក្រសាលជីកលាក់នឹងលាក់ជាតំបន់ដែលមានមុខជំនាញខាងធ្វើកន្ទេលផ្ដៅគេបោចផ្ដៅពីតំបន់ព្រៃភ្នំនៅជិតខាងយកមកជ្រៀកជាបន្ទះតូចៗរួចត្បាញអន្ទងជាមួយសម្បកខ្លែងពណ៌ធ្វើជាកន្ទេលសម្រាប់ប្រើប្រាស់នៅក្នុងគ្រួសារប្រចាំថ្ងៃកន្ទេលផ្ដៅមានគុណភាពស្វិតមាំសម្រាប់ប្រើនៅគ្រប់កន្លែងតែមិនមែនជាគ្រឿងប្រណិតខ្ពង់ខ្ពស់នោះទេអំពីរោងបិទស្រានៅត្រង់ផ្សារលើសពថ្ងៃមានរោងវែងមួយដំបូលប្រក់ស្បូវដែលអ្នកស្រុកតែងហៅថាភាស៊ីស្រាគឺជាកន្លែងបិទស្រាតែមួយគត់នៅខេត្តបាត់ដំបងរោងបិទស្រានេះប្រើអង្ករនិងស្ករត្នោតជារូបមន្តដើមម្ចាស់រោងបិទស្រានេះជាជនជាតិចិនដែលដេញភាស៊ីបានមានសិទ្ធិធ្វើស្រាលក់ផ្ដាច់មុខតែម្នាក់ឯងលោកម្ចាស់ត្រូវធានាមិនឲ្យមានផលិតករប្រកួតប្រជែងឡើយទោះបីលួចលាក់ក៏ដោយមេភាស៊ីចិននេះមានសិទ្ធិចាប់ចងពិន័យឬធ្វើទោសជនណាដែលបិទស្រាលួចលាក់ដែលនាំឲ្យខូចប្រយោជន៍គេម្ចាស់ភាស៊ីស្រានេះគឺលោកស្រីពិភិតមានតែអ្នកក្រីក្រទេដែលផឹកស្រាចេញពីរោងចក្របិទស្រានេះអ្នកមានប្រើស្រាដែលនាំមកពីបរទេសជាពិសេសស្រាមកពីប្រទេសបារាំងដូចជាសំប៉ាញរ៉ូមអាប់សានជាដើមអំពីសិប្បកម្មធ្វើខ្លាញ់ត្រីសិប្បកម្មធ្វើខ្លាញ់ត្រីគឺជាអាជីវកម្មមួយដែលខ្ជះខ្ជាយធនធានធម្មជាតិដ៏សម្បូរហូរហៀក្នុងប្រទេសជាទីបំផុតគេធ្វើខ្លាញ់ត្រីយកទៅលក់នៅឯប្រទេសសៀមគេស្លខ្លាញ់នៅរដូវប្រាំងនៅតំបន់បឹងទន្លេសាបគេចាប់ត្រីតូចក្តីធំក្តីយកទៅដាក់នៅក្នុងខ្ទះត្នោតធំធំហើយដុតភ្លើងដាំឲ្យពុះយ៉ាងយូរលុះត្រាតែចេញខ្លាញ់ល្អគេចាក់ទាំងត្រីទាំងខ្លាញ់ទៅក្នុងស្ទឹងកាកត្រីដែលគេហៅថាអាចខ្លាញ់ក៏លិចទៅក្នុងទឹកឯខ្លាញ់ដែលស្រាលស្រាលក៏អណ្ដែតតាមទឹកទៅនឹងផ្ទាំងស្លឹកត្នោតដែលគេច្រោះបាំងនៅខាងមុខគេដួសខ្លាញ់ដាក់ទូកហើយយកមកចម្រាញ់ម្ដងទៀតមុខរបរធ្វើផ្លិតមុខរបរនេះជាពិធីបំផ្លាញធម្មជាតិមួយយ៉ាងចម្លែកនៃអ្នកស្រុកនៅជុំវិញបឹងទន្លេសាបនៅរដូវប្រាំងតំបន់ជុំវិញទន្លេសាបត្រូវគោកស្ងួតនៅសល់តែបឹងខ្លះៗដែលហុំព័ទ្ធដោយព្រៃយ៉ាងស្មុគស្មាញសត្វស្លាបមានត្រដក់រនាលក្រសាលាក់នឹងលាក់តែងនាំគ្នាទៅកកកុញរកអាហារនៅតាមបឹងនោះព្រិនប្រមាញ់តែងនាំគ្នាជាក្រុមរវាង10នាក់យ៉ាងច្រើនធ្វើដំណើរលើបចូលទៅហុំព័ទ្ធបឹងនោះគេស្រែកព្រមគ្នាឲ្យសត្វស្លាបទាំងនោះផ្អើលសត្វដែលមានចំនួនច្រើនលើសលប់មិនអាចហើរបានទាំងអស់ទេមួយចំនួនតែរត់ទៅជ្រកនៅក្នុងព្រៃនៅជុំវិញបឹងព្រានដេញតាមចាប់សត្វទាំងនោះបានហើយក៏កាត់យកតែស្លាបភ្លាមដែលឥតសម្លាប់សត្វទាំងនោះទេគេនាំគ្នារែកសែងស្លាបសត្វទាំងនោះយកមកកាន់ភូមិរែងត្បាញធ្វើផ្លិតហៅថាផ្លិតស្លាបដែលជាទីនិយមនៃព្រះសង្ឃឬអ្នកមានខ្ពង់ខ្ពស់សិប្បកម្មធ្វើក្រមួនគេនិយមប្រើទៀនសម្រាប់បំភ្លឺនៅក្នុងផ្ទះសម្បែងឬពេលមានបុណ្យទានឃ្មុំនិយមធ្វើសម្បុកនៅតាមដើមឈើខ្ពស់នៅតំបន់ព្រៃលិចទឹកជុំវិញបឹងទន្លេសាបពេលរដូវប្រាំងគេតែងនាំគ្នាបរទេសទៅកាន់ដើមឈើដែលសម្បូរទៅដោយសម្បុកឃ្មុំហើយមុននឹងឡើងយកឃ្មុំគេតែងធ្វើពិធីសែនព្រេនតាមក្បួនប្រពៃណីដោយខានមិនបានដើម្បីសុំអ្នកតានៅរក្សាតំបន់នៅពេលយប់គេកាន់ភ្លើងគប់ឡើងទៅលើដើមឈើគេនិយមយកសរសៃដើមល្ហុងដែលស្ងួតយកមកចងធ្វើជាគប់ភ្លើងដោយចងជាបាច់យ៉ាងតឹងដុតទៅមិនមានអណ្ដាតភ្លើងនៅពេលយប់ពេលឡើងលើដើមឈើហើយគេចោលគប់ភ្លើងនោះអស់មួយទំហឹងដៃទៅកាន់កន្លែងមួយឆ្ងាយពីគល់ឈើឃ្មុំឃើញរងើកភ្លើងរសាត់តាមគប់នោះក៏ហើរចោលសម្បុកទៅរោមភ្លើងនោះអ្នកឡើងក៏ប្រមូលជាយកសម្បុកឃ្មុំនិងទឹកឃ្មុំ
បង្ហូតចុះមកដីតាមព័ត៌មានថាក្នុងមួយដើមឈើគេអាចយកទឹកឃ្មុំបានជាង20ក្អមធំសម្រាប់លក់ដូរតាមត្រូវការគេយកសំបុកឃ្មុំទៅស្ងោរនៅក្នុងខ្ទះត្នោតឲ្យពុះត្រឹមត្រូវរួចដួសយកទឹកក្រមួនដាក់ក្នុងឆ្នាំងមួយផ្សេងទៀតដាំស្ងោររហូតអស់ជាទឹកគេដួសទឹកក្រមួនដាក់ក្នុងចានប៉ុនៗគ្នាទុកឲ្យកកល្មមមួយដុំទម្ងន់1នាលហើយទឹកឃ្មុំនិងក្រមួនឃ្មុំជាវត្ថុមានតម្លៃមួយនៅក្នុងសម័យនោះអាជីវកម្មរកត្បូងនៅបោះប៉ៃលិនពួកកូឡាបានចូលមកជីកត្បូងនៅតំបន់ប៉ៃលិនតាំងពីឆ្នាំ1876តែឥតមានបងពន្ធដារអ្វីដល់លោកម្ចាស់ទេពួកនេះតាក់ទងជាមួយចៅហ្វាយខាត់សៀមនៅច័ន្ទបុរីទៅវិញនៅឆ្នាំ1881ពួកកូឡាដែលជីកត្បូងកើតវិវាទគ្នាកូឡាម្នាក់បានពឹងពាក់កុងស៊ុលអង់គ្លេសប្រចាំក្រុងបាងកកឲ្យនាំខ្លួនចូលទៅគាល់ទួលព្រះចៅសៀមរាជការសៀមយល់ឃើញប្រយោជន៍ក៏ចាត់ចែងហូតពន្ធដារលើការជីកត្បូងនេះមេពីស៊ីត្បូងនៅពេលនោះគឺម៉ងខុនទីដែលប្រជាសៀមតែងតាំងជាលួងមនីយុទ្ធនាតាមព័ត៌មានថាលោកម្ចាស់ឥតបានកម្រៃដោយសារពីស៊ីនេះទេព្រោះប្រាក់ពន្ធទាំងអំបាលម៉ានត្រូវបង់ទៅប្រជាសៀមផ្ទាល់តែម្ដងពួកកូឡានៅប៉ៃលិនទាំងនេះច្រើនតាក់ទងខាងពាណិជ្ជកម្មជាមួយខេត្តច័ន្ទបុរីតែមានពួកកូឡាមួយពួកដែលមានលាវចូលរួមផងបានមកដឹកអង្គនិងប្រេងកាតពីបាត់ដំបងទៅប៉ៃលិនដោយប្រើគោតាងជាពាហនៈសម្រាប់ដឹកនាំគេប្រើរទេះគោមិនកើតទេព្រោះផ្លូវទៅប៉ៃលិនជាផ្លូវឡើងចុះភ្នំហើយគ្មានផ្លូវថ្នល់ស្អាតបាតផងអំពីការកាន់ស្រូវនៅសម័យនោះអ្នកស្រុកទាំងមានទាំងក្របរិភោគអង្ករដែលបុកដោយដៃគេប្រើត្បាល់កិនដែលធ្វើអំពីឫស្សីត្បាញហើយបិទដីសម្រាប់កិនស្រូវគេយកអង្ករសម្រូបដែលកិនហើយយកទៅបុកដោយត្បាល់បុកឬត្បាល់ក្តឿងឲ្យអស់ជាតិកន្ទក់រួចអុំស្ទៃឲ្យទៅជាអង្ករសម្រិតនៅក្នុងកំផែងមានរោងសិប្បកម្មមួយយ៉ាងធំដែលមានត្បាល់កិនត្បាល់បុកជាច្រើនគ្រឿងដែលគេប្រើឲ្យអ្នកទោសឲ្យកិនស្រូវបុកអង្ករនៅទីនោះលោកអង្គតរាជមានតួនាទីត្រួតត្រាអ្នកទោសកិនស្រូវបុកអង្ករគត់គង់គ្រួសារលោកម្ចាស់ស្រីរបាំស្រីបំរើទាំងអស់នៅក្នុងកំផែងនៅខាងជើងវត្តសុភីអ្នកស្រុកមានបច្ចេកទេសពិសេសតាំងពីយូរយារមកហើយខាងធ្វើត្បាល់កិនទើបគេហៅភូមិនេះថាជាភូមិត្បាល់កិនរហូតមកដល់សព្វថ្ងៃវិធីស្លក្រាមជាវត្ថុធាតុដើមសម្រាប់ធ្វើរំសេវធ្វើថ្នាំព្យាបាលរោគឬធ្វើគ្រឿងផ្សំសម្រាប់ប្រឡាក់ត្រីសាច់គេទិញក្រាមពីបរទេសប៉ុន្តែអ្នកស្រុកបាត់ដំបងសម័យនោះមានទេពកោសល្យម្យ៉ាងអាចផលិតក្រាមបានដោយខ្លួនឯងគេប្រមូលអាចប្រជៀវនៅតាមលអាងភ្នំយកមកត្រាំទឹកក្នុងពាងធំអស់ច្រើនពេលច្រើនថ្ងៃគេត្រងយកទឹកដែលរឹងថ្លាដាក់ក្នុងខ្ទះត្នោតដាំឲ្យពុះខាស់នៅសល់តែ 1/3 គេយកល្អីធ្វើអំពីឫស្សីក្រាលកំណាត់ផាឌិបរួចដាក់ផេះឈើសាំងរាំងរួចក្រាលកំណាត់មួយជាន់ទៀតទើបចាក់ទឹកនោះទៅក្នុងល្អីគេត្រងទឹកនោះដាក់ក្នុងផើងទុកច្រើនថ្ងៃទើបកកដូចអំបិលនៅបាតផើងគេប្រមូលក្រាមនោះដាក់សំដិលឲ្យស្រស់ទឹកទុកប្រើការភូមិស្លក្រាមមានឈ្មោះល្បីខាងផលិតក្រាមនេះវិធីធ្វើស្ពាន់ធម៌ចាស់បានដំណាលថាខ្មែរអាចធ្វើស្ពាន់ធម៌បានគេយកពងមាន់ពងទាគោះយកតែពងក្រហមដាក់ចូលក្នុងបំពង់ឫស្សីចុកចំបើងរួចយកទៅកប់ពាក់កណ្ដាលបំពង់នៅក្នុងដីដែលសាមជានិច្ចក្នុងរយៈពេល2 ឬ 3 ខែ
ពងមន់ឬពងទាដែលនៅក្នុងបំពង់អាចคล้ายជាម្សៅដែលគេប្រើជាឱសថសម្រាប់លាបកមរមាស់ចាស់បានអះអាងទៀតថាស្ប៉ុនធ័រដែលផលិតនៅក្នុងស្រុកនេះមិនមានគុណភាពគ្រប់គ្រាន់សម្រាប់ធ្វើរំសេវបានទេអំពីគមនាគមន៍នៅរវាងឆ្នាំ1907នៅពេលដែលក្រុងបាងកកមានរថភ្លើងនិងមានរថយន្តបើកបរលើផ្លូវកៅស៊ូខ្លះហើយនោះខេត្តបាត់ដំបងនៅប្រើផ្លូវគមនាគមន៍នឹងយានជំនិះបែបបុរាណនៅឡើយគេមិនឃើញមានសញ្ញាត្រង់ណាថាលោកម្ចាស់មានបំណងរៀបចំផ្លូវគមនាគមន៍ឲ្យប្រសើរបន្តិចនោះទេលើកលែងតែផ្លូវមួយប្រវែងប្រមាណ700ម៉ែត្រនៅមុខកំផែងដែលលោកម្ចាស់ប្រើអ្នកទោសឲ្យយកអំបែងក្បឿងមកក្រាលហើយបុកឲ្យហាប់គេអាចផ្ញើទូរលេខទៅបាងកកភ្នំពេញព្រៃនគរបានទាន់ចិត្តគេអាចនិយាយទូរស័ព្ទទៅម៉ោងមង្គលបុរីបាននៅឆ្នាំ1904មានសន្ធិសញ្ញាបារាំងសៀមមួយក្រុងស្ថាបនាផ្លូវរថភ្លើងរួមគ្នាមួយពីភ្នំពេញមកបាត់ដំបងតែសន្ធិសញ្ញានេះពុំមានបានអនុវត្តទៅវិញផ្លូវរថភ្លើងនេះក៏ពុំបានស្ថាបនាដែរនៅពេលនោះអំពីយានជំនិះដោយមានការលំបាកខាងផ្លូវគមនាគមន៍ប្រជាជននៅបាត់ដំបងប្រើយានជំនិះមិនបានទាន់សម័យដូចនៅភ្នំពេញព្រៃនគរនិងបាងកកទេគេប្រើតែយានជំនិះបុរាណដូចជាដំរីសេះរទេះហើយនិងទូកពិតមែនតែពុំទាន់សម័យតែយានជំនិះទាំងនោះតែងមានតម្លៃម្យ៉ាងដោយសារក្បាច់រចនាដែលជាស្នាដៃសិល្បករខ្មែរដែលល្បីល្បាញតាំងពីយូរមកហើយអំពីរទេះគោរទេះក្របីពេលដើរកម្សាន្តឬមានការប្រញាប់អ្នកស្រុកនិយមប្រើរទេះបំបោលដែលនៅតំបន់ខ្លះគេហៅរទេះសាលីរទេះបំបោលជារទេះគោធន់ស្រាលផ្ទុកមនុស្សបាន2ឬ3នាក់យ៉ាងច្រើនតែអាចបរបានលឿនទាន់ចិត្តអ្នកស្រុកតែងប្រកួតប្រជែងគ្នារចនាតុបតែងរទេះបំបោលនេះដោយធ្វើយ៉ាងណាឲ្យបានលឿនជាងគេបានល្អជាងគេនិងមានក្បាច់ក្បូរល្អជាងគេពួកអភិជនឬគ្រួសារលោកម្ចាស់ធ្វើដំណើរទៅណាមកណាដោយរទេះកឹងដែលជារទេះគោមានដំបូលប្រកបដោយក្បាច់រចនាយ៉ាងប្រណិតមានបាំងវាំងននពណ៌ឆាតឆាយហើយមានក្រាលពូកក្នុងការដឹកនាំអីវ៉ាន់ឬទំនិញសព្វសារពើគេប្រើរទេះទ្រាយឬរទេះតាងរទេះទ្រាយតែងមានជញ្ជាំងរាងប៉ោងបន្តិចបើជញ្ជាំងទាបគេហៅមុខឈ្នាងរទេះទ្រាយច្រើនមានដំបូលនិងជញ្ជាំងបិទជិតអាចចាក់សោទុកអីវ៉ាន់ក្នុងនោះបានដែលគេហៅថាផ្ទូតាមធម្មតាផ្ទូគ្របបាំងតែអីវ៉ាន់ឬទំនិញទេគេហៅថាផ្ទូកោបផ្ទូខ្លះមានម៉ានដំបូលគ្របទាំងអីវ៉ាន់គ្របទាំងអ្នកបរគ្របទាំងសត្វពាហនៈដែលអរទេសនោះផងគេហៅថាផ្ទូអំពាន់ភាគច្រើនគេប្រើផ្ទូអំពាន់សម្រាប់តែរទេះក្របីព្រោះក្របីជាសត្វចាញ់កម្ដៅរទេះតាងមានជញ្ជាំងត្រង់ហើយមិនសូវមានដំបូលជាផ្ទូទេរទេះតាងមាន2យ៉ាងគឺតាងច្រែងនិងតាងទ្រង់អ្នកស្រុកដែលមានទីលំនៅក្បែរទីប្រជុំជនបាត់ដំបងមិនសូវល្បីឈ្មោះខាងធ្វើរទេះគោរទេះក្របីទេអ្នកបាត់ដំបងច្រើនធ្វើរទេះតាងព្រោះជាការងាយជាងឯរទេះទ្រាយដែលប្រកបដោយក្បូរក្បាច់រចនានោះច្រើនតែនាំមកពីតំបន់ស្វាយចេកនិងកោះក្រឡក្រៅពីក្បាច់រចនាជាងធ្វើរទេះមានឯកទេសធ្វើរទេះដោយឲ្យបញ្ចេញសូរសំឡេងតាមមួយបែបដូចគ្នារទេះគោឬរទេះក្របីនៅសម័យនោះប្រើតែភ្លៅធ្វើអំពីឈើមិនដែលប្រើភ្លៅធ្វើអំពីដែកដូចសពថ្ងៃទេហើយនៅពេលបររទេះភ្លៅទាំងនេះបញ្ចេញសូរសំឡេងយ៉ាងអឹងអាប់ជាងដែលប៉ិនប្រសពអាចធ្វើរទេះឲ្យបញ្ចេញសំឡេង3បែបតាមចិត្តចង់ដូចជាសំឡេងភ្នាស់សំឡេងចាបស្រុកនិងសំឡេងទឹកវិតសំឡេងភ្នាស់ឬសូរបង្អុសងោតវែងសំឡេងចាបស្រុកឬសូរខ្ញៀវខ្ញា
សំឡេងទឹកវិតឬសូរខ្លីកញ្ឆក់ឬ wait សំឡេងភ្នោះជាសំឡេងដំអូញលន្លង់លន្លោចពីរោះធ្វើឲ្យស្រណោះស្រក់ទឹកភ្នែកជាពិសេសនៅរដូវប្រាំងពេលរៀបអស់ស្ដង្កត់គេនិយាយថាមានស្រីច្រើនគ្នាអង្គុយសម្រក់ទឹកភ្នែកនៅពេលដណ្ដាំបាយពេលល្ងាចបើឮសូររទេះច្រើនដែលមានសំឡេងភ្នោះដូចគ្នាបោះកាត់ភូមិតែបើរទេះចម្លែកបញ្ចេញសំឡេងង៉ែតងត់នោះគេមិនបាច់ឆ្ងល់ទេគេថាជាងធ្វើរទេះនោះជាជាងមិនកើតជាជាងចោលមកសៀតអ្នកបោះរទេះរបៀបនេះច្បាស់ជាត្រូវគេសើចចំអកពេលជ្រីលក់លើយឲ្យមិនខានឡើយយើងគួរកត់សម្គាល់ដែរថារទេះគោឬរទេះក្របីដែលយើងឃើញកសិករយើងប្រើនៅបាត់ដំបងសពថ្ងៃសឹងតែទាំងអស់គេហៅថារទេះនាងដាដែលមានកំណើតនៅកោះក្រឡរទេះនាងដាคล้ายជារទេះទ្រាយបន្តិចរទេះតាងបន្តិចមានប្រយោជន៍ខាងសេដ្ឋកិច្ចជាងអំពីរទេះសេះដោយថ្នល់មិនសូវស្អាតបាតគេច្រើនប្រើតែរទេះគោរទេះក្របីតែនៅពេលខាងចុងនៃសម័យលោកម្ចាស់គេឃើញប្រើរទេះសេះខ្លះហើយតែរទេះសេះច្រើនតែមានប្រើនៅរដូវប្រាំងគេច្រើនប្រើរទេះសេះកង់2អុសដោយសេះ1រទេះសេះពេលនោះមានលក្ខណៈប្រហាក់ប្រហែលនឹងរទេះគោដែរគឺគ្មានចន្ទះគ្មានគ្រាប់ឬបាដាងនៅក្នុងដុំទេគេឃើញមានរទេះសេះរត់ឈ្នួលពីផ្សារស្វាយប៉ោទៅដល់កំពង់សីមាឬស្វាយប៉ោទៅដល់ពីមឯករទេះរបៀបនេះមានឈ្មោះថារទេះតាក់មានឈ្មោះថារទេះកាតរទេះសេះសម័យនោះមានជញ្ជាំងខ្ពស់អ្នកជិះអង្គុយលិចបាត់ខ្លួនហើយបញ្ចេញតែក្បាលលោកម្ចាស់មានរទេះសេះប្រហែល2 3ដែរជួនកាលទឹមសេះ2ជួនកាលទឹមសេះ4រទេះដែលទឹមដោយសេះ4ជារទេះកិត្តិយសមានក្បាច់រចនាមានចន្ទាលវែងទៅមុខជាក្បាលនាគហើយមានចងទង់ជ័យរទេះនេះធ្វើសម្រាប់តែទទួលភ្ញៀវកិត្តិយសអ្នកស្រុកហៅរទេះសេះនេះថារិចរ៉តលោកម្ចាស់មិនសូវប្រើរទេះសេះនៅក្នុងការធ្វើដំណើរទេគោតាំងច្រើនតែពួកលាវនិងពួកកូឡាទេដែលប្រើគោតាំងគោនីមួយត្រូវបំពាក់ជាលឬត្រកម្យ៉ាងនៅលើខ្នងសម្រាប់ដាក់ទំនិញតាំងនេះគេធ្វើអំពីឫស្សីត្បាញគេប្រើគោតាំងសម្រាប់ដឹកអង្ករឬប្រេងកាតពីបាត់ដំបងទៅប៉ៃលិនផ្លូវទៅប៉ៃលិនមានការលំបាកច្រើនដោយត្រូវធ្វើការឡើងចុះភ្នំមិនអាចឲ្យបរទេសបានទេទើបគេប្រើគោតាំងនេះនៅសម័យលោកម្ចាស់គេមិនទាន់មានផ្លូវទៅប៉ៃលិនតាមភ្នំសំពៅទេគេធ្វើដំណើរទៅប៉ៃលិនដោយចេញតាមឈើទាលរហូតដល់ឥណជិតទើបបត់ទៅស្ទឹងហើយកាត់តាមត្រែងតម្រង់ទៅប៉ៃលិននៅមង្គលបុរីមានសៀមលាវមកពីភិមៃសុរិនសង្កាក់កូខាន់មកដឹកត្រីសាច់យកទៅលក់ដោយប្រើគោតាំងដែរដំរីជាសត្វពាហនៈចេះអត់ធន់អាចផ្ទុកបានច្រើនដើរបានលឿននិងធ្វើដំណើរបានឆ្ងាយគេត្រូវប្រើពេល2ថ្ងៃដោយជិះដំរីដើម្បីចេញពីបាត់ដំបងទៅដល់បាងកកបើតាមធម្មតាគេជិះដំរីដោយមានដាក់រៀនមួយនៅលើខ្នងវាដើម្បីឲ្យអ្នកដំណើរអង្គុយឬផ្ទុកអីវ៉ាន់រៀនដែលគេអង្គុយនេះហៅថាញែងតែបើមានដំបូលឬក្បាច់រចនាល្អនោះគេហៅថាគោបឬគោបខ្យងនៅលើញែងឬគោបនេះគេអាចដាក់មនុស្សបាន3ឬ4នាក់បើគ្មានគោបឬញែងទេគេជិះដំរីដោយក្រាលសម្បកកណ្ដោលដែលគេដំឲ្យទក់ក្រាលលើខ្នងវាហើយចងខ្សែដង្គន់សេះជាជំនិះលឿនទាន់ចិត្តតែផ្ទុកមិនបានច្រើនមន្ត្រីធំឬអ្នកមាននិយមប្រើសេះណាស់ក្នុងការធ្វើដំណើរឬទៅបរបាញ់សត្វគេជិះសេះដោយដាក់អានដែលជាកែបធ្វើអំពីស្បែកនាំមកពីបរទេសជាពិសេសនាំមកពីប្រទេសបារាំងទូកចក្រយាន
រហូតដល់ឆ្នាំ1907នេះហើយខាត់បាត់ដំបងទាំងមូលមិនទាន់មានរថយន្តទេឯទូចក្រយានវិញមានស្ដុចស្ដាងណាស់គេរាប់ឃើញមានទូចក្រយានប្រហែលតែ4គ្រឿងទេនៅសម័យលោកម្ចាស់ទូចក្រយានសម័យនោះមានរាងខ្ពស់មានខ្នងកង់ឈើមានកៅស៊ូតាន់មិនពិបាកសពទេហើយក៏មិនមានរលាបទៀតកាលណាឡើងជិះហើយយើងត្រូវធាក់ដោយឥតសម្រាកបើមិនដូច្នោះទេមុខជាឈ្នន់វត្តបាក់ជើងមិនខានឡើយលោកម្ចាស់ខ្លួនឯងដែលជាស្ដេចត្រាញ់នោះមិនទាន់មានទូចក្រយានជិះទេកូនចៅលោកម្ចាស់ក៏គ្មានដែរអ្នកដែលមានទូចក្រយានជិះមុនគេគឺជាងឈើយនៅកំពង់សម្បួរឈ្មោះយឹបនៅផ្សារស្វាយប៉ោកងតូដែលជាជាងកំបោរនៅភូមិដូនទាវហើយនឹងជនជាតិអាល្លឺម៉ង់ម្នាក់ឈ្មោះស៊ីសងជាកូនម្ចាស់ហាងធំមួយឈ្មោះរ៉ូសែលនៅពេលមកដល់ដំបងឬក៏នៅឆ្នាំ1912នេះហើយអ្នកស្រុកបាត់ដំបងនៅតែផ្អើលឈូឆរតាមមើលគេជិះទូចក្រយានយ៉ាងភ្លុកទឹកភ្លុកដីអំពីទូកកប៉ាល់នៅតាមព្រែកស្ទឹងគេប្រើទូកជាយានជំនិះពេលមានការប្រញាប់គេប្រើទូកងពេលទៅណាម្ដងលោកម្ចាស់ចូលចិត្តប្រើទូករបស់វត្តសំពៅឈ្មោះរតនាមឬវត្តកណ្ដឹងឈ្មោះសព្រំមាសទូកងជាទូកអ៊ំឯទូកមួងជាទូកចែវក្នុងការដឹកនាំទំនិញតិចតួចគេប្រើទូកកំរោលឬទូកដំបូលដែលមានចែវ2ឬចែវ4គេដឹកស្រូវពីបាត់ដំបងទៅព្រៃនគរដោយទូកទ្វេទូកពុកចាយនិងទូកកាណែវទូកទ្វេមានដំបូលចិត្តសល់ទំនេរតែកន្លែងអ្នកចែវខាងមុខនិងខាងក្រោយទូកពុកចាយមានលក្ខណៈប្រហាក់ប្រហែលនឹងទូកទ្វេដែរតែធំជាងហើយអាចផ្ទុកបានច្រើនជាងទូកទ្វេអាចផ្ទុកស្រូវបាន50ថាំងឯទូកពុកចាយអាចផ្ទុកបាន100ឬ200ថាំងឯទូកកាណែវជាទូកដឹកទំនិញមានក្បាលស្រួចមានដំបូលគ្របតាំងពីក្បាលរហូតដល់កន្សៃដែលអ្នកចែវត្រូវឈរលើដំបូលតែម្ដងតាមដងស្ទឹងសង្កែពីបាត់ដំបងទៅបាក់ព្រាមានកប៉ាល់ដែលប្រើអុសជាធម្មពលបើកបរចុះឡើងដឹកអ្នកដំណើរកប៉ាល់នេះច្រើនចេញចូលនៅរដូវទឹកឡើងបើតាមព័ត៌មានមិនសូវច្បាស់ថាកប៉ាល់នេះជាកម្មសិទ្ធិរបស់លោកស្រីពិភពនៅមុខកំផែងនៅសម័យនោះបាក់ព្រាជាកំពង់ផែយ៉ាងសំខាន់នៃខេត្តបាត់ដំបងហើយមានសកម្មភាពខាងនាវាចរជាងសពថ្ងៃនេះទៅទៀតកប៉ាល់ធំអាចផ្ទុកអ្នកដំណើរបានជាង100នាក់ព្រមទាំងទំនិញសពសារពើផងចូលមកដឹកអ្នកដំណើរពីបាក់ព្រាទៅភ្នំពេញសឹងតែរាល់ថ្ងៃកប៉ាល់ដែលគេស្គាល់ជាងគេមានឈ្មោះថាដំរីណាំយ៉ាងមេគង្គបាត់ដំបងនៅសម័យនោះកំពង់ផែបាក់ព្រាមានសារៈសំខាន់យ៉ាងសកម្មនៅពេលដែលខេត្តបាត់ដំបងមិនទាន់មានផ្លូវថ្នល់និងផ្លូវរទេះភ្លើងតាំងពីយូរណាស់មកហើយធនាគារឥណ្ឌូចិនបានមកតាំងសាខាខ្លួននៅទីនោះដើម្បីកិច្ចប្រតិបត្តិការខាងហិរញ្ញវត្ថុអំពីរូបិយវត្ថុនៅដំណាច់សតវត្សទី19នេះរូបិយវត្ថុមាននីតិកាន់តែទូលំទូលាយឡើងនៅបាត់ដំបងគេចាយលុយដែលជាប្រាក់សុទ្ធបោះនៅប្រទេសសៀមឬចូលមកពីប្រទេសកម្ពុជាខេត្តបាត់ដំបងដែលជាដែនស្ដេចត្រាញ់មួយនោះក៏មានបោះពុម្ពប្រាក់ចាយដោយខ្លួនឯងដែរភ្នាក់ងារបោះប្រាក់របស់លោកម្ចាស់គឺដំបូងលោករតសាតែក្រោយមកគឺចឹកជុយអ្នកស្រុកបាត់ដំបងតែចំអន់អ្នកណាដែលគ្មានប្រាក់ចាយថាឲ្យទៅយកពីចឹកជុយពាក្យចំអន់នេះមានតរហូតមកដល់ពេលក្រោយទៀតពីព្រោះចឹកជុយគាត់ជាអ្នកបោះប្រាក់ផ្ទះបោះប្រាក់នេះតាំងនៅត្រង់មុខវត្តដំរីសខាងមាត់ស្ទឹងជាងដែលបោះប្រាក់នៅផ្ទះចឹកជុយនេះទទួលប្រាក់2បាតឬ16ប៉ែនៅក្នុងមួយថ្ងៃប្រាក់ដែលបោះនៅបាត់ដំបងពេលនោះគឺប្រាក់ប៉ែមាន2យ៉ាងគឺប្រាក់កឹងដែលមានពណ៌សមានរូបចាបម្ខាងហើយម្ខាងទៀតរលីងប្រាក់គ្រុឌ
ដែលមានពណ៌សដែរម្ខាងមានរូបគ្រុឌឈរមើលពីចំហៀងហើយម្ខាងទៀតមានបោះពុម្ពអក្សរខ្មែរច្បាស់ៗថាព្រះដំបងឯការបោះពុម្ពអក្សរខ្មែរថាព្រះដំបងលើប្រាក់យ៉ាងនេះក៏មានន័យថាខេត្តបាត់ដំបងពេលនោះទោះបីនៅក្រោមអំណាចការត្រួតត្រារបស់សៀមក៏ដោយក៏ខេត្តបាត់ដំបងនៅជាខ្មែរហើយម្យ៉ាងទៀតប្រកាសជាខ្មែរបាត់ដំបងពេលនោះមិននិយមសៀមប៉ុន្មានទេឮថាសៀមមិនពេញចិត្តហើយមានបំណងហាមឃាត់មិនឲ្យចាយប្រាក់នេះមួយពេលតែក្រោយមកមានការសម្រុះសម្រួលគ្នាវិញប្រាក់កឹងជាប្រាក់ចាស់បោះពុម្ពយូរមកហើយតែមានតម្លៃស្មើនឹងប្រាក់គ្រុឌគឺមួយប៉ែតទៅនេះយើងត្រូវប្រៀបធៀបប្រាក់ដែលគេចាយនៅបាត់ដំបងនាសម័យនោះប្រាក់ដែលចូលមកពីប្រទេសកម្ពុជាក៏អាចចាយនៅបាត់ដំបងដែរគឺប្រាក់សុទ្ធឬទង់ដែងឬសំណប៉ាហាំងទៅតាមតម្លៃប្រាក់សុទ្ធទាំងនេះជាលោហៈធាតុមានទម្ងន់ហេតុនេះហើយបានជាមានពាក្យថាអ្នកមានទល់រត់គឺមានប្រាក់ច្រើនដាក់លើផ្ទះជួនកាលត្រូវទល់រត់ផ្ទះកុំឲ្យបាក់ដោយសារទម្ងន់ប្រាក់របៀបធ្វើប្រាក់ប៉ែឯកសារបានផ្ដល់បន្ថែមមកថាចឹកជួយមានបច្ចេកទេសម្យ៉ាងសម្រាប់ធ្វើប្រាក់ប៉ែគាត់យកសំណប៉ាហាំងតាមទម្ងន់ត្រូវការលាយបរិមាណប្រាក់ខ្លះដាក់នៅក្នុងឆ្នាំងដីម្យ៉ាងហៅថាបាវរួចដាំលើភ្លើងឲ្យរលាយចូលគ្នាគាត់រៀបផើងមួយដាក់ទឹកពាក់កណ្ដាលហើយមានបណ្ដែតដើមចេកមួយកំណាត់ក្នុងនោះគាត់ចាក់ទឹកសំណប៉ាហាំងដែលក្តៅរលាយទៅលើដើមចេកសំណក៏ខ្ទាតកំតិចល្អិតទៅក្នុងទឹកគាត់ស្រង់កំតិចសំណប៉ាហាំងនោះសម្ដៅឲ្យស្ងួតគាត់យកពុម្ពដីប៉ុនដុំឥដ្ឋមានរុនតូចៗប៉ុនកូនដៃជាច្រើនរួចគាត់ថ្លឹងកំតិចសំណប៉ាហាំងនោះចាក់ចូលទៅក្នុងរុននៃពុម្ពរួចស្រេចហើយគាត់យកពុម្ពនេះទៅដុតម្ដងទៀតគាត់ដកយកពុម្ពមកដាក់ឲ្យត្រជាក់ដកយកសំណប៉ាហាំងដែលកក់ជាដុំមានទម្ងន់ស្មើៗគ្នាយកទៅច្របាច់ដោយពុម្ពម្យ៉ាងឲ្យកត់ជារាងប្រាក់កាក់មានរូបគ្រុឌម្ខាងនិងអក្សរខ្មែរថាព្រះដំបងម្ខាងពេលបោះពុម្ពរួចចឹកជួយតែងយកប្រាក់ប៉ែទៅហាលនៅលើកន្ទេលមុខផ្ទះគាត់ដូចគេហាលស្រូវអំពីពាណិជ្ជកម្មទោះបីមានការប្រើរូបិយវត្ថុច្រើនក៏ដោយក៏ប្រជាកសិករដែលរស់នៅតាមជនបទនិយមតែដូរផលិតផលរបស់ខ្លួននិងផលិតផលប្រើប្រាស់ដែលខ្លួនត្រូវការពួកឈ្មួញដោយឃើញការលំបាកសពបែបយ៉ាងក៏ឆ្លៀតកេងប្រវ័ញ្ចយកចំណេញកប់ក្តោងនៅពេលចម្រោតគេសង្កេតឃើញមានឈ្មួញជាច្រើនដើរពីកន្លែងមួយទៅកន្លែងមួយដោយមានទេសកររែកកញ្ជើធំៗដែលដាក់សំពត់អាវផ្តិលចានក្បាននិងគ្រឿងប្រើប្រាស់ផ្សេងៗយកទៅដូរស្រូវដែលច្រូតហើយឬដែលកំពុងច្រូតអ្នកខ្លះឆ្ងល់ថាហេតុអ្វីបានជាកសិករនិយមតែដូរដូចនេះម្ដេចក៏មិនទិញតែម្ដងវាបានចំណេញជាងយើងត្រូវដឹងថាស្ថានភាពភូមិសាស្ត្រតម្រូវយ៉ាងនេះព្រោះនៅពេលចម្រោតទឹកទន្លេសាបត្រូវស្រកដែលនាំឲ្យមានការលំបាកខាងគមនាគមន៍ដែលជាហេតុនាំឲ្យទំនិញឡើងថ្លៃមួយរយៈពេលកសិករដែលខ្វះមុខខ្វះក្រោយមិនអាចផ្គត់ផ្គង់ខ្លួនឯងបានដោយងាយទេហេតុនេះហើយបានជាចាំបាច់ត្រូវដូរស្រូវដែលខ្លួនច្រូតកាត់ហើយថ្មីៗនោះឲ្យពាណិជ្ជករគេស្តុកស្រូវនោះទុកព្រោះគេមានលទ្ធភាពខាងហិរញ្ញវត្ថុជាច្រើនរហូតដល់រដូវវស្សាដែលជារដូវងាយស្រួលខាងនាវាចរក្នុងបឹងទន្លេសាបទើបគេបញ្ចេញស្រូវនោះយកទៅលក់នៅឯព្រៃនគរសូមបញ្ជាក់ទៀតថាគេដឹកនាំស្រូវពីបាត់ដំបងទៅលក់នៅឯព្រៃនគរដែលសម័យនោះជាផ្សារស្រូវអង្ករសំខាន់នៅអាស៊ីអាគ្នេយ៍គេមិនដែលនាំស្រូវទៅលក់ឯបាងកកទេព្រោះដឹកស្រូវតាមផ្លូវគោកត្រូវចាយប្រាក់កាសនិងពេលវេលាច្រើនណាស់គេដឹកស្រូវទៅលក់ឯព្រៃនគរដោយទូកថ្វាយឬទូកពុកចាយធំៗគេដឹកទំនិញពីបាត់ដំបងទៅលក់ឯបាងកកដែរគឺត្រីឆ្អើរប្រហុកផ្អកឡាក់និងឡាក់គេដឹកត្រីឆ្អើរប្រហុកផ្អកទៅបាងកកដោយក្បួនរទេះមានប្រហែល10រទេះក្នុងមួយជើងចំពោះទំនិញនាំចូលវិញគេទិញចានក្បានកែវ
សម្ពុតអាវគ្រឿងសម្អាងស្បែកជើងប្រេងកាតបើគេចង់បានផលិតផលអង់គ្លេសឬអាល្លឺម៉ង់គេត្រូវទិញពីប្រទេសសៀមតែបើគេចង់បានផលិតផលបារាំងគេត្រូវទិញពីខាងភ្នំពេញពួកអភិជននៅបាត់ដំបងនិយមស្រានិងគ្រឿងសម្អាងមកពីប្រទេសបារាំងតែរាជប្រជានិយមគ្រឿងដែកនិងអាវុធមកពីអាល្លឺម៉ង់ឬអង់គ្លេសដោយហេតុថាខេត្តបាត់ដំបងនៅពេលនោះជាខេត្តចំណុះសៀមពាណិជ្ជកម្មជាមួយសៀមប្រព្រឹត្តទៅដោយសេរីតែមានការរឹតបន្តឹងបន្តិចជាមួយប្រទេសខ្មែរយើងទំនិញចេញចូលក្នុងប្រទេសសៀមឥតមានបង់ពន្ធដារអ្វីឡើយតែទំនិញចេញចូលជាមួយប្រទេសកម្ពុជាត្រូវមានបង់ពន្ធគយជាដាច់ខាតចៅតំបន់បាក់ព្រាមានភារៈហូតពន្ធដារលើទំនិញនាំចូលនិងនាំចេញដោយយកពន្ធជាលុយជាកាក់ជួនកាលគេយកជារបស់ភ្នាក់ងារគយមានអំណាចសម្រេចប្រាក់ពន្ធតាមទំនឹងចិត្តនៅសម័យនោះក៏មានអំពើពុករលួយមិនអន់ប៉ុន្មានដែរ